េសកម្ពុជាគឺជាប្រទេសមួយដែលកំពុងអភិវឌ្ឍស្ទើរគ្រប់វិស័យហើយសន្ទុះនៃការប្រើប្រាស់យានយន្តជាមធ្យោបាយធ្វើដំណើរនៅតាមដងផ្លូវសាធារណៈមានការកើនឡើងយ៉ាងគំហុកគួរឲ្យកត់សម្គាល់នៅក្នុងទីក្រុងភ្នំពេញប្រជាពលរដ្ឋភាគច្រើនមានការត្អូញត្អែរថាការកើនឡើងនៃចំនួនយានយន្តនេះវាជាមូលហេតុដែលនាំឲ្យមានការកកស្ទះចរាចរណ៍នៅលើផ្លូវសាធារណៈបើយើងមើលទៅលើដងផ្លូវនៅជុំវិញផ្សារអូឡាំពិកឃើញយានយន្តជាច្រើនបាននឹងកំពុងចរាចរដោយមានសភាពចង្អៀតនឹងការកកស្ទះជាខ្លាំងអ្នកខ្លះទៀតចតយានយន្តរបស់ពួកគេនៅតាមចិញ្ចើមផ្លូវក្នុងការឈប់ទិញរបស់របរឬសម្ភារៈផ្សេងៗពីក្នុងផ្សាររីឯអ្នកខ្លះទៀតបានព្យាយាមបញ្ជ្រាបយានយន្តរបស់ពួកគេចាក់ចេញតាំងដែលពួកគេស្ថិតលើផ្លូវដែលបញ្ច្រាស់ទឹកក៏ដោយលោកអ៊ំម្នាក់ដែលជាអ្នករត់ម៉ូតូឌុបដឹកភ្ញៀវនៅក្នុងផ្សារអូឡាំពិកបានត្អូញត្អែរថាការកកស្ទះចរាចរណ៍នៅតាមដងផ្លូវសាធារណៈនេះវាជារឿងដដែលទៅហើយយ៉ាងខ្លាំងមែនតើមកពីដល់ហើយទៅព្រះប្រៃទៅជារកស្ទះតែពួកហៅមួយឡានអីចឹងជ័យញ៉ែហៅមកដាក់ឡានដាក់អីចឹងតែឡានទីមកធ្វើទៅជាការមកធ្វើការជាអើញ៉ែញ៉ៃត្រកអូឡាំពិកទន្ទឹមនឹងការត្អូញត្អែរចំពោះការកើនឡើងនៃយានយន្តនេះនិស្សិតស្រីម្នាក់នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញយល់ឃើញថាការកកស្ទះចរាចរណ៍អាចបណ្តាលមកពីការយល់ដឹងពីច្បាប់ចរាចរណ៍របស់អ្នកបើកយានយន្តនៅតាមដងផ្លូវសាធារណៈនៅមានកម្រិតហើយយ៉ាងវិញទៀតអ្នកខ្លះមានការយល់ដឹងដែរប៉ុន្តែពួកគាត់ទាំងនោះហាក់បីដូចជាមិនបានចុះមកអនុវត្តឡើយអត់មានពីនេះគឺអត់ជាការគឺអត់ឈប់ទេគឺជាអត់ពីគឺគាត់ខ្លាចពលិមិនមែនខ្លាចបាត់រីឯការយល់ឃើញមួយផ្សេងទៀតរបស់និស្សិតប្រុសម្នាក់នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដូចគ្នានោះបានលើកឡើងថាការចតឡានម៉ូតូតាមចិញ្ចើមថ្នល់និងការយកចិញ្ចើមផ្លូវមកធ្វើអាជីវកម្មគឺជាហេតុដែលធ្វើឲ្យមានការកកស្ទះចរាចរណ៍ដូចគ្នាហើយការដែលកកស្ទះចរាចរណ៍នេះទៀតសោតវាបានបង្កលំបាកក្នុងការរស់នៅនិងការធ្វើដំណើរហើយវាបានធ្វើឲ្យមានផលប៉ះពាល់នាំឲ្យមានការយឺតយ៉ាវនៅក្នុងការធ្វើដំណើរទៅសាលារៀនរបស់សិស្សនិស្សិតនិងអ្នកធ្វើការផងដែរមន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកនៅភ្នំមលីវងលោកសូតកញ្ញាបានថ្លែងថាវានឹងអាចកាត់បន្ថយការកកស្ទះចរាចរណ៍បានប្រសិនបើប្រជាពលរដ្ឋមានការចូលរួមគោរពច្បាប់ចរាចរណ៍បានច្រើននឹងចេះអធ្យាស្រ័យគ្នាទៅវិញទៅមកក្នុងការបើកបរបើទោះបីជាមានការកើនឡើងនៃចំនួនយានយន្តក៏ដោយតែគាត់មានអធ្យាស្រ័យគ្នាក្នុងការបើកបរទី1ទៅពេលដែលយានជំនាញរបស់គាត់គឺគាត់ទៅតាមតាមទៅគាត់ទៅហើយតែនៅក្នុងឡានមួយទៀតគាត់ទៅចេញមកបើសិនជាគាត់ទៅដាក់ទៅឡាននឹងទៅសិនគឺវាអាចរត់ផុតពីការកកស្ទះតែបើសិនជាគាត់ចង់ទៅញ៉ាំដែរអាចចោលរបស់បាទគាត់ទៀតយកជួយអធិស្ឋានទៀតទៅពេលខ្លះគាត់អាចជួយដាក់ខ້ອຍជួយដាក់ខ້ອຍដាក់ខ້ອຍនៅបញ្ហាអាចប្រាក់គាត់ចាស់គួររំលឹកផងដែរថាទោះជាយ៉ាងណាក៏ដោយការចតយានយន្តនៅលើផ្លូវសាធារណៈនៅមិនទាន់មានដំណោះស្រាយណាមួយគួរឲ្យកត់សម្គាល់ឡើយដោយសារទីក្រុងមួយនេះមានសភាពជំរាបពេកចរាចរណ៍ប្រសើរពឹងលើការប្រុងប្រយ័ត្នពេលធ្វើដំណើរណាហើទៅណាមកណាគួរតែរងសារទៅមួយសំរេងមិនមកតែមួយស្វត្ថិភាពជាឡាដាក់តែក្រវ៉ាន់ពីដាច់ខាតត្រកាន់ការជាត្រីចង្វាក់ថៃសុវណ្ណីរីកាពីទីក្រុងភ្នំពេញ